នៅថ្ងៃនេះយើងនឹងសិក្សាសេចក្តីផ្ដាំនៃការព្រះពុទ្ធសេនាសត្វឥន្ទ្រីមួយរៀនកូនចេះហាដែលច្រាស់ទម្លាក់កូនចេញពីសម្បុកដែលធ្វើនៅលើចង្កេះភ្នំមនុស្សជាតិខ្លាចចង់ឲ្យកូនចេះហៅទៅគាត់បោះកូនទៅក្នុងទឹកតែម្ដងខ្លាចចង់ឲ្យកូនចេះរោគជំនៃវាបងអត់ជំនៃកូននៅពេលខ្លះមនុស្សយើងរៀនសូត្របានល្អពេលមានការតស៊ូ ច្បាប់ទាំងអបាមារៀបរပ်ខាងលើសតជាលទ្ធផលវិជំនានទទួលបានពិភពអវិជំនានបើមិនខុសរកត្រូវមិនឃើញបើមិនធ្លាប់ក្រតាឡើងធ្វើជាសទ្ធិមានប្រយាយអវ័យការទាំងនេះជាហេតុការដល់ល្អកាត់ឡើងពិភពមិនល្អព្រះជាម្ចាស់ទ្រង់ជាទួសេចក្តីស្រឡាញ់ទ្រង់ស្រឡាញ់យើងដៃត្រង់ត្រង់ដូចជាទ្រង់ព្រមសកត់ចំនួនអំពើបាបរបស់យើងជាដើមប៉ុន្តែទ្រង់ស្រឡាញ់យើងពេលយើងជួបຕົកលងបា ត្រង់បណ្ដាយឲ្យយើងឆ្លងកាត់ប័ត្រវិស័យជាច្បាប់ពីព្រោះត្រង់ចង់ឲ្យយើងមានលក្ខណៈដូចអង្គប្រក្រតីដើម្បីបញ្ជាក់សេចក្តីគម្រេររបស់យើងសូមលោកអ្នកបងប្អូនផ្ចង់ចិត្តចូលចំពោះប្រជាជាតិម្ចាស់តាមរយៈលោកគ្រូគੁੰវិលគុងផនឆុនកាន់ព្រះកម្ពីសេផាណាឥឡូវនេះខ្ញុំជួនសេចក្តីផ្ដើមទង្វងផ្អអស់សំៀងពិចារណាពីអ្នកនិពន្ធហូរ៉ាសេផាណាបានធ្វើការណែនាំឲ្យយើងស្គាល់សាវតារបស់រូបលោក ច្បាស់ជាងហរ៉ាណាណាទាំងអស់ដែលបានសរសេរបទទំនាយប្រភេទ clay បើនិយាយពីហរ៉ាហាបកគុកវិញលោកលក្ខមិនចង់ឲ្យយើងស្គល់សាវតារបស់លោកតរទៅសោះចំណែកហរ៉ាសេផាណាលោកមិនលក្ខសាវតារបស់លោកដូចគេឡើយលោកបានរៀបរាប់ឲ្យយើងស្គល់ពីសាវតារបស់លោកថាលោកត្រូវជាចៅលួតរបស់ប្របាទហេសេគីយ៉ាជាស្ដេចមួយអង្គក្រុងរាជនគរយូដាដូច្នេះ ខរៈសេផណាត្រូវជាពូចវរិយជីវងយើងសូមពិចារណាពីកាលបៈរិឆិតខរៈសេផណាបានឲ្យយើងដឹងយ៉ាងច្បាស់លាស់ពីថេរៈវេលាដែលលោកបានកត់ត្រាទុកកាន់ព្រះកម្ពីសេផណា ลูกបានពូលនៅក្នុងកំពីសេផាណាចពុមួយខ១ថានេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាដែលបានមកដល់សេផាណាជាកូនគូស៊ីដែលជាកូនគេដាលីាគេដាលីាជាកូនអមារាអមារាជាកូនហេសីគីយ៉ានៅក្នុងរាជនៃយ៉ូសៀសបរិជ្ជបទអាម៉ូនជាស្ដេចយូដា គ្រាដែលハラセパ ਨਾ កត់ត្រាទុកកាន់ព្រះគម្ពីរនេះនគរអ៊ីស្រាអែល phía កណ្ដាលបូងឬស្រុកយូដាកំពុងទទួលការគម្រាមកំហែងយ៉ាងខ្លាំងពីសំណាក់មហានគរមួយដែលមានមហិទ្ធិឫទ្ធិយ៉ាងខ្លាំងលើសកលលោកពីបុរាណកាលនៅក្នុងគម្ពីរសញ្ញាចាស់ជាភាសាហេប្រឺハラセパ ਨਾ ជាハラចុងក្រោយបងអស់មុនស្រុកយូដាត្រូវប្រទេសបាប៊ីឡូនចាប់យកទៅធ្វើជាចំណោះរបស់គេអៃពរ៉ាត់ក៏ត្រូវធ្វើជា ជល័យសង្គ្រាមរបស់នគរនោះដែរ uh ដ -uh ូច្ន <coughs> <Charles> េះបើតាមការពន្យាបែបនេះហូរ៉ាសេផាណាប្រហែលជារសនៅចំនួនហូរ៉ាយេរីមៀនិងហូរ៉ាមីកាហេតុការណ៍នេះគ្រាន់តែជាការសន្និដ្ឋានប៉ុណ្ណោះទេបើហូរ៉ាសេផាណាជាហរាចុងក្រោយបង្អោះមុននឹងស្រុកយូដាធ្លាក់ចូលទៅជារណបរបស់មហានគរបាប៊ីឡូនមែន កាន់ព្រះកម្ពីសេផាណាជាបតស្មូតរៀបរပ်ពិស័យឆ្លាយរបស់ប្របាទដាវីតត្រូវដាច់ពូចត្រឹមស្ដាច់យូសៀសនេះហើយនៅលើផែនដីនៅក្នុងពេលស្ដាច់យូសៀសជាស្ដាច់ចុងក្រោយបងអស់ក្រុងរាជនៅស្រុកយូដាហោរាសេផាណាជាហោរារបស់ព្រះជាម្ចាស់ពូលព្រះបន្ទូលជំទាស់នឹងប្របាទយូសៀសដែលត្រង់ជាស្ដាច់គ្រប់ក្រងនគរដោយប្រើអំពើហឹង្សាខ្លះខ្លះជាមធ្យោបាយបង្ការបញ្ហានានា លោកសូមយើងពិចារណាពីបាវចនានៃការព្រះគម្ពីរសេផាណាការព្រះគម្ពីរសេផាណាមានតើបីជំពូកប៉ុណ្ណោះការព្រះគម្ពីរនេះមិនសូវមានគេចូលចិត្តដូចការព្រះគម្ពីរដំណឹងល្អតាមរយៈលោកយូហានទេនៅក្នុងគម្ពីរយូហានពិសេសគម្ពីរយូហានជំពូក3ខ16ជាអត្ថបទដែលរីរបស់ព្រះជាម្ចាស់គ្រប់រូបស្គាល់អត់មាននរណាម្នាក់មិនស្គាល់ទេលើកលែងតើអ្នកនោះមិនស្គាល់ព្រះជាម្ចាស់ផ្ទុយពីគម្ពីរយូហាន គុពីសេផាណាមិនសូវមានគឺយកចិត្តទុកដាក់ឲ្យបានខ្លាំងខ្លាហើយក៏មិនសូវមានគេចូលចិត្តផងបើនិយាយថាមានគ្រូអធិប្បាយយកគុពីសេផាណាទៅប្រើក្នុងសេចក្តីអធិប្បាយរបស់លោករឹតតែមិនសូវមានទៅទៀតលោកគ្រូអធិប្បាយមួយរូបនាមបណ្ឌិតមគីបានយកកាន់ព្រះគុពីសេផាណាទៅរៀបរៀងជាសេចក្តីអធិប្បាយ នៅពេលនោះមានមនុស្សប្រមាណជា2500ទៅ3000នាក់ចូលមកអង្គុយស្ដាប់សេចក្តីអធិបាយរបស់លោកលោកបានតំណឹងសួរទៅដល់អ្នកស្ដាប់ទាំង1000នាក់នោះថាតើមានប្រមាណអ្នកបានធ្លាប់ស្ដាប់សេចក្តីអធិបាយតាមរយៈកំពីសេផាណានៅក្នុងចំណោមមនុស្សរាប់ពាន់នាក់នោះមានតើពីអ្នកគត់ដែលធ្លាប់ឮសេចក្តីអធិបាយតាមរយៈកាន់ព្រះកំពីដល់ខ្លៃនេះកាន់ព្រះកំពីសេផាណាមិនសូវមានគេនិយមប្រើមិនមែនដោយសារកាន់ព្រះកំពីនេះខ្លៃ ឬមិនសូវមានតម្លៃដោយកម្ពីដតេដោយអ្នកខ្លះគិតស្មាននោះទេកាន់ព្រះគម្ពីរនេះមិនសូវមានគេយកចិត្តទុកដាក់ពីព្រោះគេពិបាកយល់ដល់ខ្លឹមសាររួមនៃកាន់ព្រះគម្ពីរនេះខ្លឹមសារនៃកាន់ព្រះគម្ពីរសេផាណាមានលក្ខណៈដូចគ្នាសុទ្ធសាធទៅនឹងគម្ពីរដំណឹងល្អតាមរយៈលោកយូហាន ក្លឹមសារនៃកំពីតំណងល្អតាមរយៈលោកយូហានគឺសេចក្តីស្រឡាញ់រីឯកាន់ព្រះកំពីសេផាណាក៏មានក្លឹមសារនៃសេចក្តីស្រឡាញ់ដោយកំពីតំណងល្អតាមរយៈលោកយូហានដែរប៉ុន្តែនៅក្នុងការព្រះកំពីសេផាណាយើងពិបាកនឹងចិបិចយកចំណុចមកបញ្ជាក់ថាក្លឹមសារនៃការព្រះកំពីនេះថាជាសេចក្តីស្រឡាញ់ដោយកំពីតំណងល្អតាមរយៈលោកយូហានណា ស <chat> ុំលោកអ្នកមេត្តាតាមដានឲ្យស្អិតជាមួយខ្ញុំទើបលោកអ្នកយល់ថាកੰណព្រះគម្ពីរសេផាណាមានខ្លឹមសារដោយកੰណព្រះគម្ពីរដំណឹងល្អតាមរយៈលោកយូហានលោកអ្នកគ្រប់គ្នាស្គាល់ហើយពាក្យអធិបតគម្ពីរយូហានចំពូក3ខ16ខនេះចែងថាសូមលោកអ្នកស cout ជាមួយខ្ញុំក្បត់ព្រះទ្រង់ឆ្លាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះជម្រតារទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះជម្រតានោះ មិនត្រូវវិន័យឡើយគឺឲ្យមានជីវិតអស់កលជានិចវិញសូមលោកអ្នកព្រាបផ្ទំខកម្ពីខាងលើទៅនឹងកម្ពីសេផាណាចំពូក3ខ17ដែលចែងថាព្រះយេហូវ៉ាដ៏ជាព្រះនៃឯងទ្រង់គង់នៅកណ្ដាលឯងទ្រង់ជាព្រះដ៏មានអធិរិទ្ធដើម្បីជួយសង្គ្រោះទ្រង់នឹងមានសេចក្ដីរីករាយអរសុបាយចំពោះឯងទ្រង់នឹងសម្រាប់ក្នុងសេចក្ដីស្រឡាញ់របស់ទ្រង់ កនឹងអសបាយនឹងឯងដោយសំលេងជ្រៀងតើព្រះបន្ទូលនេះមិនមែននិយាយពីសក្តិស្រឡាញ់ដែរទេឬហូរ៉ាសេផាណាបងហាញពីសក្តិស្រឡាញ់របស់ព្រះជាម្ចាស់ខុសពីរបៀបដែលលោកយូហានបងហាញដើម្បីបញ្ជាក់ពីសក្តិស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះមនុស្សលោកកាន់ព្រះគម្ពីរសេផាណាទាំងមូលភាកច្រើននិយាយពីសក្តិជំនុំជ្រះយ៉ាងក្តៅកគុកនៅក្នុងមហាសាកូនៃសក្តិជំនុំជ្រះនោះ ឃើញមានកោសនៃសេដីស្រឡាញ់ដល់តូចមួយអណ្ដាតផ្លុងផ្លុងកាន់ព្រះកម្ពីនេះមើលទៅហាក់ដូចជាព្រះជាម្ចាស់កម្ពុងផ្ទៀងថ្លាងភ្លើងឲ្យធ្លាក់អណ្ដាតភ្លើងពីលឺមេឃមកបញ្ឆេះផែនដីទាំងមូលឧទាហរណ៍ដូចជានៅក្នុងចម្ពោះ3ខ1ជាដើមចែងថាវេទនីដល់ទីក្រុងរឹងចចេះឲ្យស្មោកគ្រោកគឺដល់ទីក្រុងដែលសង្កត់សង្កិនគេ កាន់ព្រះគម្ពីរសេផាណាមានពូពេញតែដោយសេចក្តីជំនុំជម្រះដូច្នេះតើធ្វើដូចម្តេចដើម្បីឲ្យសេចក្តីស្រឡាញ់កើតមានឡើងក្នុងសេចក្តីជំនុំជម្រះបើយើងចង់រករោគឲ្យឃើញសេចក្តីស្រឡាញ់នៅក្នុងគំនោសេចក្តីជំនុំជម្រះប្រៀបដូចជាយើងមុជរោគមជាលមួយដើមភ្លាក់ទៅក្នុងបាតបឹងតលេសាបប៉ុន្តែទោះជាហេតុការណ៍នោះមានលក្ខណៈចម្លែកបែបយ៉ាងដូចនេះក៏ដោយ ក្លឹមសារនៃការព្រះគម្ពីរសេផាណាគឺសក្តិដែលស្រឡាញ់របស់ព្រះជាម្ចាស់ការព្រះគម្ពីរនេះជួយឲ្យយើងស្គាល់សក្តិដែលស្រឡាញ់របស់ព្រះជាម្ចាស់ពីជ្រុងមួយទៀតខុសពីសក្តិដែលស្រឡាញ់ដែលព្រះជាម្ចាស់ប្រើក្នុងកាន់ព្រះគម្ពីរយូហានតើសក្តិដែលស្រឡាញ់របស់ព្រះជាម្ចាស់ក្នុងកាន់ព្រះគម្ពីរសេផាណាមានលក្ខណៈបែបណាឥឡូវសូមយើងពិចារណាពីឫស្សជាតិល្វីងជូចត់នៃសក្តិដែលស្រឡាញ់ តឱ្យទៅជារសជាតិលវិញជូចត់នៅក្នុងក டை ស្រឡាញ់យប់ជ្រៅណាស់ហើយឬមានឆ្កែព្រុសលាន់ទហឹងតពីភូមិមួយទៅភូមិមួយនៅក្នុងកេហដ្ឋានមួយខ្នងកណ្ដាលកសិដ្ឋានមួយកន្លែងមានកុមារីម្នាក់ដេកយ៉ាងសន្លប់សន្លលិននៅលើគន្ទែលក្នុងម ung របស់នាងស្រមោលបារះម្នាក់ miot មមធ្វើដំណើរលោបលោបចូលមកឈោតនៅចិត្តគន្ទែលដេករបស់កុមាររូបនោះ គុមារីបើកភ្នែកបន្តិចម្ដងបន្តិចម្ដងឃើញបរោះនោះរួចហើយនាងក៏ស្រែកយំយ៉ាងភ័យខ្លាចម្ដាយរបស់នាងក៏រត់ចូលមកជាបន្ទាន់បន្ទាប់ពីឮសំឡេងគុមារីនោះស្រែកដោយភ័យរន្ធត់នាងហុចដៃឲ្យម្ដាយហើយម្ដាយក៏លើកនាងដាក់ពោះនៅលើដ ாம் ទ្រូងដ៏កក់ក្តៅរបស់គាត់បរោះមាតាធំនោះរត់សម្ដៅទៅលើទូរសាព្ទរួចហើយសន្តានីជាមួយនឹងបរោះម្នាក់ទៀតដែលមានគុណិតព ਿਆ ពួនជាមួយនឹងលោក គាត់បានធ្វើគម្រោងការរៀបរပ်ពីហេតុការដែលត្រូវធ្វើចំពោះកុមារីបុរសរូបនោះបានឆក់យកកុមារីចេញពីត្រូងម្ដាយរួចហើយរត់សម្ដៅទៅរត់យន្តដែលរងចាំនៅខាងក្រៅកុមារីស្រែកយំយ៉ាងខ្លាំងដោយភ័យនៅក្នុងដៃរបស់បុរសម្នាក់ដែលខំប្រឹងអសមត្ថភាពដើម្បីលួងកុមារីរូបនោះកុំឲ្យស្រែកយំរត់យន្តរបស់បុរសនោះបើកលឿនស្លេវ កាត់យកងងឹតចាក់ភ្នែកមនយលសម្ដៅទៅអាគាមួយដែលមើលទៅគួរឲ្យភ័យខ្លាចអាគានោះស្ងាត់ឈឹងជំនក្រោមងងឹតសូនឈឹងបន្ទប់មួយខាងលើមានពន្លឺភ្លើងភ្លឺចាចបរោះមៀតធុំនោះឆក់យកកុមារីអោបជាប់នឹងដើមទ្រូងចេញពីឡានរួចឲ្យរត់សម្ដៅទៅបន្ទប់ដែលមានភ្លើងភ្លឺយ៉ាងចាចនោះលុះឡើងទៅដល់ទីនោះហើយ បុរោះនោះក៏ប្រគល់កុមារីដល់បុរោះម្នាក់ទៀតដែលបាននិយាយទូរស័ព្ទជាមួយគាត់ពេលគាត់នៅផ្ទះរបស់កុមារីនោះនៅឡើយបុរោះម្នាក់ទៀតបានទទួលកុមារីពីដៃបុរោះនោះបានប្រគល់កុមារីនោះទៅឲ្យមនុស្សស្រីពីរនាក់ទៀតមនុស្សស្រីពីរនាក់នោះបានយកកុមារីរូបនោះទៅដាក់នៅលើតុកមួយឲ្យនាងដេកនៅស្ងៀមបន្ទាប់មកមានបុរោះម្នាក់យកកំបិតទៅមុតថ្លា កាចំកន្លែងស្លាប់រសរបស់កុមារីរូបនោះកុមារីនោះដេកនៅលើក្រែមើលទៅហាក់ដូចជាគ្មានទាំងហើមអវយវទៀតសោះលោកអ្នកទៅពឹងនឹងឮរឿងដ៏រន្ធត់នេះតើលោកអ្នកមានប្រតិកម្មបែបណាដែរលោកអ្នកប្រហែលជាគិតថាតើបរិ host នោះជាណាទៅណោះបានជាហ៊ានចាប់កុមារីរូបនោះទៅធ្វើឃាតយ៉ាងដូចនេះរឿងនោះមិនមានលក្ខណៈអាក្រក់ស្ដាប់ដោយលោកអ្នកគិតទេ ខ្ញុំផ្ទាល់មិនមានបំណងណាមួយចង់នេតាននឹងរឿងដ៏អាស្រូវប្រាប់លោកអ្នកដែរទ ույ យទៅវិញតํานើរឿងខាងលើជាហេតុការដែលខ្ញុំយកមកសម្ដែងពីស្តីសំណាញ់ដល់ទុនพลុនរបស់ឪពុកមួយរូបចំពោះកូនស្រីរបស់លោកលោកអ្នកប្រហើយជាយល់ថាតើឪពុកណាម្នាក់ចាប់កូនស្រីរបស់ខ្លួនឯងទៅឲ្យគេវះនឹងកំបិតយ៉ាងដូចនេះអនុញ្ញាតឲ្យខ្ញុំបញ្ចប់រឿងនោះមុននឹងលោកអ្នកធ្វើការវិនិច្ឆ័យថារឿងនោះជារឿងអាក្រក់កុមារីរូបនោះមានជំងឺចុកពោះ រโหដល់សន្លប់បាត់បងស្មារតីនាងមានอาการរោគបែបនោះជាយូរមកហើយគ្រូពេទ្យតែងណែនាំដល់ឪពុកម្ដាយរបស់នាងឲ្យប្រយ័ត្នកុំឲ្យទទួលទានចំណីអ្វីខុសពីក្បាលល្ងាចនាងប្រ حال ជាទទួលទានចំណីអាហារណាមួយដែលនាំឲ្យនាងចុកពោះបែបនេះបន្ទាប់ពីឪពុករបស់នាងដឹងថានាងកើតរោគនោះដោយធ្លាប់កើតពីពេលមុនលោកបានរត់ចូលទៅក្នុងបន្ទប់ដោយតក់ក្ដោះ លុពេលឃើញថាកូនស្រីរបស់លោកសន្លប់ដោយរោគនោះលោកបានទូរស័ព្ទទៅកាន់គ្រូពេទ្យដែលធ្លាប់មើលជំងឺរបស់នាងគ្រូពេទ្យបានបង្គាប់ឲ្យលោកប្រញាប់យកូនទៅមន្ទីរពេទ្យលោកក៏ឆក់យកូនពីដៃរបស់ម្តាយវាលុះលោកយកកូនស្រីដល់មន្ទីរពេទ្យហើយលោកបានប្រគល់កូនរបស់លោកទៅកាន់គ្រូពេទ្យដែលធ្លាប់មើលជំងឺកុមារីនោះគ្រូពេទ្យបានប្រគល់កុមារីនោះដល់អបដ្ឋាយិកាពីររូបទៀត ដែលបំរើអ្នកជំងឺនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នៅទីនោះហើយគ្រូពេទ្យបានយកកំបិតវះកាត់កុមារីរូបនោះរួចចាកពីគ្រូថ្នាក់ដែលអាចកើតមានដល់ជីវិតរបស់នាងកុមារីរូបនោះមានជំងឺពោះវៀនដកខ្នែងតាមរឿងខាងលើបរិយាយពីសេចក្តីស្រឡាញ់ដល់ទុនพลុនរបស់ឪពុកមួយរូបចំពោះកូនស្រីរបស់ខ្លួនតាមពិតលោកមិនចង់ឲ្យគ្រូពេទ្យធ្វើការវះកាត់ដល់កូនស្រីរបស់លោកទេ ពន្តែ ਲੋ កគ្មានផ្លូវជ្រើសរើសបើមិនវេះកាត់កូនស្រីរបស់លោកកុមារីរូបនោះច្បាស់ជាស្លាប់បាត់បង់ជីវិតជាមិនខានតាមដានរឿងនេះបញ្ជាក់ពីភាពល្វីងជួចត់នៃស្តីស្លាញ់ស្តីស្លាញ់របស់ពួកមើលតើហាក់ដូចជាមានរសជាតិល្វីងជួចត់ខ្លាំងណាស់ចំពោះកូនស្រីរបស់លោកលោកប្រកល់កូនរបស់លោកតើឲ្យគ្រូពេទ្យដែលយកកំបិតទៅមុតថ្លាវេះកាត់ចំកន្លែងស្លាប់របស់នាង បន្ទាប់ពីនាងដឹងខ្លួនហើយឪពុកបានយកបាច់ផ្កានិងស្ករគ្រាប់ជាច្រើនទៅឲ្យកូនរបស់លោកឪពុករូបនោះស្រឡាញ់កូនខ្លាំងណាស់តែចាំបាច់ត្រូវតែបណ្តោយឲ្យកូនរបស់លោកទទួលការវះកាត់ដើម្បីជំងឺរបស់កូនស្រីលោកអាចជាសះស្បើយវិញបានបន្ទាប់ពីកូននោះបានជាសះស្បើយហើយឪពុកបានប្រគល់កូននោះទៅក្នុងគណាប់ដៃរបស់ម្តាយវិញដែលត្រូវជាភរិយារបស់លោក ល no ោក so អ so ្នកបងប្អូនអើយសក្តិដីសម្លាញ់របស់ព្រះជាម្ចាស់ផ្ដល់សុវត្ថិភាពដល់បកុលណាម្នាក់ដែលប្រមជឿទុកចិត្តដល់ព្រះអង្គសក្តិដីសម្លាញ់នោះមាននិរន្តរភាពនិងភាពអចិន្ត្រៃយ៍នៅជាមួយព្រះអង្គអស់កលជានិច្ចតរៀងទៅសក្តិដីសម្លាញ់បែបនោះផ្ទុយពីសក្តិដីស្នេហាដែលមានលក្ខណៈគ្រាន់តែបណ្ដោះអាសន្នឬគ្រាន់តែជាសក្តិសេចក្តីស្រើបស្រាលនៅក្នុងលោកនេះប៉ុណ្ណោះសក្តិដីសម្លាញ់របស់ព្រះជាម្ចាស់ផ្ដល់សារៈប្រយោជន៍ដល់មនុស្សលោកដែលទ្រង់សម្លាញ់ បិមនុស្សលោកមើលឃើញសេចក្តីស្រឡាញ់បែបនោះថាជាសេចក្តីស្រឡាញ់មានរសជាតិបែបល្វីងជូរចត់ព្រះជាម្ចាស់ស្រឡាញ់ដល់មនុស្សលោកបានជាប្រងចាំបាច់ត្រូវបណ្តោយឲ្យមនុស្សលោកឆ្លងកាត់ទុក្ខលំបាកខ្លះខ្លះនៅក្នុងជីវិតកាន់ព្រះគម្ពីរសេផាណាបរិយាយពីរសជាតិល្វីងជូរចត់នៃសេចក្តីស្រឡាញ់ សពថៃគ្រិបបស់ស័ក្តោជាមនុស្សលោកទូទៅនាំគ្នាបំផ្លាសសក្តិសលាញ់របស់ព្រះជាម្ចាស់ឲ្យទៅជាសក្តិសលាញ់បែបស្រាប់ស្រាលគេនាំគ្នាយល់ច្រឡំពីសក្តិសលាញ់របស់ព្រះជាម្ចាស់គេមើលឃើញសក្តិសលាញ់របស់ព្រះជាម្ចាស់ថាមានភាពទន់ខ្សោយច្រើនជាងមើលឃើញអតិពលនៃសក្តិសលាញ់របស់ព្រះអង្គដែលទ្រង់មានចំពោះមនុស្សលោកគេមើលឃើញប្រពោះនិងសក្តិសោកខ្វែងខ្សានដែលកើតមានឡើងដល់មនុស្សលោកថាជាសក្តិសលាញ់របស់ព្រះអង្គ កណាមានសក្តិដែលល្វីងជួចជត់មានទុកលំបាក់កើតឡើងដល់មនុស្សលោកនិយាយថាប្រអងមិនស្រឡាញ់ដល់គេទេតាមពិតសក្តិស្រឡាញ់របស់ប្រជាម្ចាស់មានគ្រប់កាលៈទេសៈទូបីមនុស្សលោកឆ្លងកាត់ទុកលំបាក់ឬអសប្បាយក្តី ព <Sess> ្រ <Sess> ះជ <Sess> ាម្ចាស់ឆ្លលាញ់ដល់មនុស្សលោកបានជាព្រះអង្គរោប្រយោជន៍សម្រាប់តែមនុស្សលោកឯសក្តិឆ្លលាញ់របស់ទ្រង់នោះទៀត saut សបញ្ជាក់ឲ្យយើងឃើញនៅក្នុងហេតុការដែលព្រះជាម្ចាស់បណ្ដោយឲ្យរារបស់ព្រះអង្គឆ្លងកាត់ទុកលម្បាក៏ដូចជាឆ្លងកាត់ប្រពោដែលព្រះជាម្ចាស់ទ្រង់ប្រទៀនមកដែរសក្តិឆ្លលាញ់របស់ព្រះជាម្ចាស់មានគ្រប់កាលៈទេសៈនៅក្នុងសក្តិងងឹតអន្ធការក៏មានសក្តិឆ្លលាញ់របស់ព្រះជាម្ចាស់ថិតនៅទីនោះដែរ ព្រះជាម្ចាស់ទ្រង់ចាត់ចែងជីវិតរបស់បុគ្គលម្នាក់ម្នាក់អណិឡោមទៅតាមសេចក្តីត្រូវការរបស់ខ្លួនព្រះអង្គទ្រង់ជាគ្រូពេទ្យធំលើអស់ទាំងគ្រូពេទ្យព្រះអង្គចាំបាច់ត្រូវយកគោរបស់ព្រះអង្គរូបណាម្នាក់ទៅធ្វើការវះកាត់កម្បិតដល់មុតថ្លារបស់ព្រះអង្គកំពុងកើតរោគមហារីកនៅអំពើបាបដែលមាននៅក្នុងជីវិតរបស់បុគ្គលម្នាក់ម្នាក់ជំងឺខាងពលឹងវិញ្ញាណប្រភេទណាមួយដែលធ្វើបុគ្គលណាម្នាក់ជាគោលព្រះអង្គរងគ្រោះព្រះអង្គចាំបាច់ត្រូវវះកាត់ដោយដាវដល់មុតថ្លានៃព្រះបន្ទូលរបស់ព្រះអង្គ ព្រះមន្តដែលមានប្រតិយស្តៈស្ទើនឹងដោះស្រាយអំពើបាបយ៉ាងធ្ងន់ធ្ងររបស់យើងទេយើងត្រូវជ្រាបឲច្បាស់ថាសេចក្តីស្រឡាញ់របស់ព្រះអង្គចំពោះកូនទ្រងមិនមែនសុទ្ធតែជាប្រពរទាំងអស់ឡើយព្រះអង្គស្រឡាញ់យើងទោះបីព្រះអង្គចាំបាច់ត្រូវវះកាត់អំពើបាបឲ្យដាច់ចេញពីយើងយ៉ាងណាក៏ដោយបន្ទាប់ពីព្រះអង្គវះកាត់អំពើបាបយើងរួចហើយ ព្រះអង្គប្រធានបាច់ផ្ការនិងសក្តីផ្អែមល្ហែមជាច្រើនដើម្បីឲ្យយើងមានកម្លាំងឡើងវិញក្នុងការដើរជាមួយនឹងត្រង់ប៉ុន្តែសូមលោកអ្នកមេត្តាជ្រាបដែរថាព្រះជាម្ចាស់ជាគ្រូពេទ្យលើអស់ទាំងគ្រូពេទ្យជួនកាលព្រះអង្គវះកាត់យើងដោយមិនចាក់ថ្នាំសន្លប់ជាមុនទេទោះបីជាយ៉ាងនោះក៏ដោយសូមលោកអ្នកមេត្តាទុកចិត្តលើសមត្ថភាពរបស់ព្រះអង្គចំពោះនៅពេលត្រង់វះកាត់យើង ដោយមិនចាក់ឋានំសន្លប់ព្រះអង្គមានអសត់ពីស្រុកកាឡាតដើម្បីប្រោះជំងឺបាបរបស់យើងឲ្យបានជាដាច់ស្រឡះវិទ្យុបាយនោះជាវិទ្យុបាយល្អបំផុតដែលព្រះជាម្ចាស់ប្រើសម្រាប់រូបយើងដែលត្រូវជាកូនព្រះអ வை អ வை ទាំងអស់ដែលទ្រង់ធ្វើសម្រាប់យើងព្រះអង្គធ្វើសម្រាប់សុខ្កាមាលភីបរបស់យើងទេ ជាការព្រះអង្គចាំបាច់ត្រូវបណ្តោយយើងឲ្យទលាក់ចូលទៅក្នុងជ្រោះខ្មៅងងឹតណាមួយមុននឹងព្រះអង្គលើកយើងយកមកវិញដូច្នេះហើយបានជាអ្នកនិពន្ធអាណាមឹកមួយរូបបានសរសេរកំណាបមួយថាបើគ្មានផ្លូវណាផ្សេងពីនេះឈឺចាប់សូនឈឹងវង្វេងវងវិងបោះត្រាព្រះគ្រិស្តលើប្រលឹងបើគ្មានផ្លូវណាផ្សេងពីនេះព្រះបន្ទូលត្រង់ក្របចិត្តខ្ញុំ ដោយភួសខ្លាំងក្នុងកាលីលេត្រង់អាចរំលត់ភ្លើងឆេះរីភ្លើងខ្ញុំភ្លើងគេដើរតាមត្រង់ឈើឆ្កាងរបស់ខ្ញុំធ្ងន់ខ្លាំងក្រៃពេងត្រង់សបថ្ងៃល្វីងខ្លាំងយងសូមគុំបណ្ដោយតាមភាពលងងផ្ដលចេះស្ដារត្រង់ដឹកនាំខ្ញុំលោកអ្នកបងប្អូនហើយព្រះជាម្ចាស់ឆ្លាញ់យើងខ្លាំងណាស់ពេលត្រង់វះកាត់ជំងឺអំពើបាបនៅក្នុងចិត្តយើង គម្ពីរហេព្រើរចំព ুক 12ខ6ចែងថាត្បិតព្រះអម្ចាស់ទ្រង់ផ្ចាញ់ផ្ចាលចំពោះអស់អ្នកណាដែលទ្រង់ស្រឡាញ់ហើយទ្រង់វាយប្រដៅដល់អស់ទាំងកូនដែលទ្រង់ទទួលព្រះជាម្ចាស់ចាំបាច់ត្រូវផ្សាំងយើងព្រមទាំងព្រៀនប្រដៅយើងត្បិតយើងជាកូនពេញខាន់ស្លារបស់ទ្រង់នៅពេលព្រះអម្ចាស់យេស៊ូវយាងមកផែនដីនេះព្រះអង្មានបន្ទូលពីតាមដៅនោះគណៈទ្រង់គង់នៅក្នុងបន្ទប់ខាងលើយ៉ាងដូចជាដែរពេលនោះព្រះអម្ចាស់ យេស៊ូវទ្រង់មានបន្ទូលថាខ្ញុំជាដើមតម្ពាំងបាយជូរដបិតហើយព្រះពរបីដាខ្ញុំជាអ្នកដាំអស់ទាំងគណៃណាដុសជែងពីខ្ញុំដែលមិនបង្កើតផលផ្លែនោះទ្រង់កាត់ចោលតែអស់ទាំងគណៃណាដែលបង្កើតផលផ្លែនោះទ្រង់លូសគណៃនោះវិញដើម្បីឲ្យបានផលផ្លែជាច្រើនឡើងយ៉ូហានជំពូក15ខ1ដល់ខ2ព្រះដែលជាព្រះពរបីដាទ្រង់តែងលូកព្រះហឫទ័យព្រះអង្គមកពលជីវិតលោកអ្នកហើយនឹងជីវិតរូបខ្ញុំ ជីវិតណាដែលមិនបង្កើតផលខាងឯសេចក្តីសុចិរិតប្រងលួសកាត់ចោលសុំលោកអ្នកជឿចោះថាពេលព្រះជាម្ចាស់លួសកាត់យើងទៅទទួលការឈឺចាប់ខ្លាំងណាស់ប៉ុន្តែកសិករមួយរូបបានធ្វើការកត់ចំណាំថាបើចង់លួសមែកណាម្ចាស់ចំការត្រូវនៅចិត្តមែកនោះព្រះដ៏ជាប្រពន្ធមេដាត្រងគងនៅចិត្តបងកាយពេលត្រងវះកាត់អំពើបាបរបស់យើង រងមិនដែលនៅឆ្ងាយពីយើងទេពេលយើងមានការជឿចាប់អ្វីមួយដោយសក្តិសិទ្ធិសុចិរិតលោកគ្រូអធិប្បាយមួយរូបនាមមដឺស្ពឺជិនបានឃើញសញ្ញាព្រួយមួយដែលគេដាក់នៅលើតំបូលជងរុកស្រូវនៅលើព្រួយនោះគេសរសេរថាព្រះជាទូនៃសក្តិសិទ្ធិឆ្លាញ់ពេលខ្យល់បក់មកពីទិសខាងកើតព្រួយសក្តិសិទ្ធិឆ្លាញ់នោះជងអលទិសខាងកើតពេលខ្យល់បក់មកពីទិសខាងលិចព្រួយនៃសក្តិសិទ្ធិឆ្លាញ់នោះបាញ់ទិសខាងលិច លោកគ្រូអធិប្បាយសួរកសិកររូបនោះថាតើតើសេចក្តីស្រឡាញ់របស់ព្រះបដូផ្លាស់បានស្រេចនឹងចិត្តយ៉ាងដូចនេះឬកសិកររូបនោះឆ្លើយថាលោកគ្រូមិនមែនទេទីណាដែលប្រួយនឹងចង្អុលទៅទីនោះជាទីដែលព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកព្រះស្រឡាញ់មនុស្សលោកគ្រប់ទិសទីក្នុងម៉ោងនេះនីតិទីនេះវិនេតិនេះប្រហែលជាលោកអ្នកកំពុងជួបប្រទេសនិងភយុះកំណាតណាមួយបបោកបោកមកលើជីវិតរបស់លោកអ្នក ភឿកគំណាយនោះប្រហែលជាមកពីព្រះជាម្ចាស់ផងលោកអ្នកប្រហែលជាសួរសំណួរថាហេតុអ្វីបានជាព្រះជាម្ចាស់បណ្តោយឲ្យភឿកគំណាយបែបនេះបោកបក់មកលើជីវិតរបស់លោកអ្នកសូមលោកអ្នកមេត្តាទុកចិត្តដល់ព្រះជាម្ចាស់ទាំងស្រុងនៅក្នុងជីវិតរបស់លោកអ្នកចុះទោះបីព្រះអង្គបណ្តោយឲ្យលោកអ្នកឆ្លងកាត់ភឿកគំណាយណាមួយក្នុងជីវិតយ៉ាងដូច្នេះក៏ដោយព្រះជាម្ចាស់ស្រឡាញ់លោកអ្នកយ៉ាងប្រដៅប្រដាច់ ជីវិតលោកអ្នកប្រហែលជាត្រូវការព្យុះគំណាយបែបនោះទើបមានការកែប្រែឈប់ប្រព្រឹត្តអំពើបាបណាមួយដែលលោកអ្នកកំពុងជក់ចិត្តប្រព្រឹត្តយ៉ាងវឹកវីលើសពីនេះទៅទៀតលោកអ្នកត្រូវការព្យុះគំណាយប្រហែលជាព្រះអម្ចាស់ចង់ឲ្យលោកអ្នកលូតលាស់បន្តិចទៅទៀតនៅក្នុងជំនឿរបស់លោកអ្នកប៉ុន្តែថ្ងៃស្អែកប្រហែលជាខ្យល់តិចបក់បះមកដល់បេះដូងរបស់លោកអ្នកបបោសអងអែលមកលើជីវិតរបស់លោកអ្នក ចំនួនខ្ខ য়াল ភួសគំណាចនោះវិញទោះបីភួសគំណាចឬខ្ខ য়াল ទេជាបក់មកលើជីវិតរបស់លោកអ្នកព្រះជាម្ចាស់ទ្រង់ឆ្លាញ់លោកអ្នកខ្លាំងណាស់ព្រះជាម្ចាស់ឆ្លាញ់ដ៏កូនប្រអងគ្រប់គ្រប់រូបព្រះអង្គឆ្លាញ់ដល់យើងដោយត្រង់ត្រង់ក៏មានព្រះអង្គឆ្លាញ់យើងដោយប្រើភៀបល្វីងជួចត់ក្នុងជីវិតក៏មានដូច្នេះហើយបានជាអ្នកនិពន្ធម្នាក់បានសរសេកំណាបសម្រាយមានក្លឹមសារដោយជំរាបជូនខាងក្រោម ព្រះជាម្ចាស់មិនដែលសន្យាថាមេឃស្រឡះជានិច្ចទ្រង់មិនសន្យាថាជីវិតយើងអមដោយបុផាចរើនឬតិចប្រងមិនសន្យាថាមេឃស្រឡះរហូតគ្មានភ្លៀងទ្រង់សន្យាថាជីវិតជួនរាំងជួនភ្លៀងមិនទៀងសោះឡើយព្រះជាម្ចាស់មិនដែលសន្យាអវ័យដែលយើងមិនដឹងទ្រង់ឲ្យយើងឆ្លងកាត់ក្តីល្បួងឆ្លងកាត់ទុក្ខទោសឆ្លងកាត់វេទនា ជួនកាលរហូតដល់ខ្វះទីពឹងទ្រង់មិនសន្យាថាទ្រង់មិនគង់នៅចិត្តទ្រង់ថែរក្សាការពីដោយគង់នៅយ៉ាងណេបនិតព្រះសន្យាច្បាស់ថាទ្រង់ប្រទៀនកម្លាំងមួយថ្ងៃសម្រាប់មួយថ្ងៃទទួលបន្ទុករបស់យើងដោយទ្រង់មិនសមใจពេលរងទុក្ខព្រគុណរបស់ទ្រង់ធ្លាក់មកពីឋានលើមិនបរាជ័យមិនស្ទាក់ស្ទើរ ក្តីស្រឡាញ់របស់ទ្រង់មហាប្រសាឥឡូវនេះយើងឆ្លេះការសិក្សាគម្ពីរសេផាណាត្រមេះសិនចុះតម្រុំយើងជួបគ្នាលើក្រោយលោកអ្នកបងប្អូនអើយសូមព្រះជម្រាបប្រទានពរដល់ធម្មឧត្តមដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា